ហើយហីបក្លំឡាញ់ហាំងនេះអ៊ុំមកក្រវត្តឡាញ់កុំលេងជាមួយពី subscribers បារកីបជូសទៅបន្តពីវីដេអូសក្តិ channel story ទៅឡានដានីសវ៉ាន់ហើយបំយ៉ាងឡាញ់លេខដុកទ័រឡាញ់លេខកណ្ដូអូហ្វីសាឡាញ់លេខយ៉ាកណ្ដូនងមីខ្មាត់ឡាញ់លេខតុយឡេតឡាញ់លេខហាបាំងលីលេអ៊ុំឡាញ់យបខំឈិរខេកំមោក្រវត្តកដនបួនទលីគីបាងហេនរីងកំផៃខ្មាត់ឆាកវេកបាងកបខំហេអ៊ុឡៃកតាកដេកំមេកលៀរូរាល់បាងមោក្រវត្តប្រាន់ឆម៉ារីយ៉ាព្លីកាគិតពុកឧបច្បាឆកតុកនតាំងហៃខិនឌៀតមីនិតតូកិនឡាលុតឡារ៉ាភិនពុយតាំងឈីផោឈីផោវ៉ាឡានេឈីផោបេជីរូភិនមីយោតូកិនឈូម៉ាន់កាស្គីពុយយ៉ាអ៊ុនណំឌូណាយ៉ាកាឡៃស្ប៉ាងុតគីណងថេបគីណងសេពីសាហាកាស្មីអូលីលេណាយក្រិនសោស្ប៉ាសិនងបេគីណងកណ្ដងណាជងៃបាគីវ៉ានហមេក្លៀរូរ៉ាល់បាងម៉ូក្រវ៉ាត់បានយោដ្រពីសាហេនរេនដាគីឡាអាប់យូឡាញ់បាជ្រងឡៃបជីឡាហនកកាលីឈ្នងបាប្លីគីឡងគមីគីបាបាក់ខុនរិតឡានីមីអេអ៊ីបំឡាម៉ារេឈូអ៊ុំបានសេគីហាប់បានអ៊ីណូយូឡាញ់អ៊ុបឡៃយ៉ាងណដូដាំងស្តេបបានលេខផៃឆេឈ្នងធ្លីក្លែមពុយហកកោនតារសេពីសាបាប្លីគីនងកណ្ដងគីបដុកតាំងកបៃកលីរុគីជិនជាបានវ៉ាន់ហេនរីបានវ៉ាន់ឈីសៀនអ៊ុំផាត់លើកំអាស៊ីនរុអ៊ុំផាត់ទីកណាវ៉ាត់តាំងហកសៀនកបឡៃរុណាមាកាជិងប៊ុនប្រេវប៉ឡាត់ឡារ៉ាភិនពេចយ៉ាកនីកវីដេអូភិនយូអ៊ីគុំណូគីបាក់គីកងគីភុសេបបានយ៉ាយ៉ាងកិនប្រុំបានស្ងាប់យ៉ាកាជិងប៉ាក់ចុងកម៉ាស៊ីនបានខត់យោណាំបាតកិនចុងាគីណងត្រេចុងកបាំងបាប្លីគីបាឡត្រេស្តំភុសេបណាដូស្ពោវជីបាត់តេងតេងវត្តហដូប្រាបជីមិនមិរុកានីកលវនរ៉ាជិងអេស៊ីប៊ុនអំតាំងយ៉ាគីតូគីបាសាចងាហេនរីវ៉ាត់គីបាហាមោក្រវ៉ាត់អេរីយ៉ាគុំតាដកបបូរមងកិនទូយ៉ាគីបរបដីពេចយ៉ាគតិកបាំងបាសូបហាបានយ៉ារ៉ាប់លឹមបានវែងយ៉ាគីជិងអេចុងប៉ៃបាដាកបានពិនហេយ៉ាការុកំត្រេកំខំពិនប៊ូនណូគីណងត្រេបាត់គុំជូរូបានពិនប៊ូនយ៉ាគីកាសកោនទ័របាឡាដកបូរមចុងភីកាន់លេយ៉ាគតិកជិងដុនកំបារោងីគីណង South West ញិនយារាក់ទីបានញិនអងសឡាម Next ឡារ៉ាភិស្ត្រាតគឺ channel ចុងអាសៃទូលមីប៉ារ៉ុកចុងពីឡារ៉ាភិស្ត្រាតសៃទូ Story ទឡា London is one